បាទសួស្តីបងប្អូនឡានមួយគ្រឿងនេះគឺ RX325 ឆ្នាំសរុប10ណា full option ខាងក្នុងលឿងជាប្រភេទឡានសិលកពុនមិនមែនជាឡានលក់ទិញដូរទេតែគ្រាន់ថាឡាននេះគឺមានម្ចាស់ហើយអញ្ចឹងណាបាទបាទហើយរូបភាពនិងលក្ខណៈនិងផលិតភាពរបស់ឡាននេះគឺស្អាតមែនតែនបងប្អូនទឹកថ្នាំរបស់គេគឺស៊ីនមួយជុំតែម្ដងណាប្រភេទប៉ុង1បាទខាងក្នុងលឿងហើយខាងក្រៅទឹកថ្នាំស្អាតមួយជុំអីអញ្ចេះទៀតតម្លៃរបស់វាបងប្អូនដឹងហើយប្រកបជាខ្សែឡើងលើហើយអញ្ចឹងណាបាទបាទបាទហ្នឹងហើយហើយឡានមួយនេះមែនតែនទៅមិត្តភក្តិបាទមិត្តភក្តិហ្នឹងគាត់រៀននៅសាកលវិទ្យាល័យជាមួយគ្នាធ្លាប់ស្គាល់គ្នាតាំងពីនៅរៀនសាកលវិទ្យាល័យនោះបាទហើយគ្រូសាគាត់ហ្នឹងក៏ស្គាល់គ្នាដែរតាំងពីនៅរៀននោះតាំងពីវិទ្យាល័យមកទៀតហ្នឹងហើយដល់ពេលគាត់ត្រូវការរកឡានរកអីអញ្ចឹងទៅក៏ពឹងពករកជាចៅមហាជួយស៊ើបជួយរកឲ្យអីអញ្ចឹងទៅហើយមុននឹងឈានដល់ឡាននេះគឺបងប្អូនដឹងហើយរូបភាពមួយនេះគឺរូបភាពសក់ក្រៅខ្ញុំសិលេចឡានឡើង5ក្តាស់ពុនណាសិលេចឡើង5ហើយខ្ញុំ verify យក3គ្រឿងយក3គ្រឿងផិនភាកអាណារៀងគ្រាន់បើជាងគេហើយនាំគាត់ទៅមើលជាអស្ដែងថាតើ3គ្រឿងហ្នឹងគាត់ឆ្លាញ់មួយណាគួរជ្រើសរើសយកមួយណាបាទតែគ្រាន់ថាមើលតែអាទី1ហ្នឹងគាត់រៀងពេញចិត្តឆ្លាញ់ដល់ពេលទៅមើលអាទី2ទី3សាច់ឈាមមេតាវិញរៀងស្ទើរជាងហ្នឹងបន្តិចអញ្ចឹងក៏សម្រាប់ចិត្តយកមួយហ្នឹងតែម្ដងទៅបងប្អូនណាបាទនេះជារូបភាពនៅសុខក្រៅបងប្អូនប្រមាណស្លឹកនេះឡាននេះមូលមកពីសុខក្រៅស្រាប់តែម្ដងអញ្ចឹងណាបាទទាំងខាងក្នុងទាំងខាងក្រៅអីមានន័យថាបើខាងក្នុងអាហ្នឹងវារៀងមានតិចតូចតិចតូចអីអញ្ចឹងលើពូកលើកៅអីអញ្ចឹងអីអីអីទៅណាតែមកដល់ស្រុកខ្មែរយើងរៀបចំឲ្យមកស្អាតលក្ខណៈអេតាសនំហើយបន្ទាប់មកជ្រើសរើសអីចរចាគ្នាឲ្យត្រូវរត់សាក់ទៅលើម៉ាស៊ីនប្រអប់លេខជាពិសេសរឿងចកោតពូឡាននេះមួយនមួយលក្ខណៈពិសេសរបស់វាមានខុសខុសគ្នាចំណុចដែលគួរឲ្យចាប់អារម្មណ៍របស់វាមានខុសខុសគ្នាផងដែរនៅពេលមើលឡានមែនធ្វើតែយើងមើលទឹកថ្នាំមើលភ្លីសាច់ដែកបុកកាត់តកឡាប់ហើយនឹងគ្រឿងណាខ្លះស៊ីនមិនស៊ីន verify ទៅលើប្រព័ន្ធភ្លើង sensor បច្ចេកវិទ្យាប្រកបដីដែរអត់ទេបាទរឿងដែលត្រូវយកចិត្តទុកដាក់គឺតេស្តបាទគឺយើងតេស្តមើលជាក់ស្ដែងរត់សាកជើងក្រោមប្រអប់លេខហើយយើងត្រូវផ្ទៀងផ្ទាត់ឲ្យច្បាស់ព័ត៌មាននៅសុខក្រៅយ៉ាងម៉េចបន្ទុក option របស់វានឹងគឺ full man ឬក៏គេឡើងនៅស្រុកខ្មែរឬក៏យ៉ាងម៉េចហើយបន្ទាប់មកឆែកមើលលេខកូដវាបន្ថែមទៀត sticker sin ឬក៏ខ្លែងខ្លាយ sticker នឹងលេខកូដរបស់វានឹងពណ៌អីឲ្យប្រកាសត្រូវលេខកូដត្រូវអីទៀតអញ្ចឹងការ verify ឡានមួយគឺទាមទារការ verify ទាំងបែបបច្ចេកវិទ្យាទាំងបែបtechnical នៅក្នុងឡានសាច់ដែកម៉ាស៊ីនប្រអប់លេខលក្ខណៈកញ្ចក់មកជុំ sin ដែរឬក៏អត់អីផ្សេងផ្សេងអីអញ្ចឹងទៅដើម្បីឲ្យគាត់យកទៅប្រើប្រាស់ថ្ងៃក្រោយស្រួលលក់ស្រួលដោះដូរវិញគឺវាត្រូវតាមសនំលក្ខណៈបច្ចេកទេសប្រើក៏ស្រួលបន្ទុកក៏ខ្ពស់លក្ខណៈក៏អស្ចារ្យផងដែរបងប្អូនមែនតើទៅហៅឡានគេតែងតែលឺថាមិត្តភក្តិបងប្អូនហៅឲ្យតែងតែស្ទើរអញ្ចេះស្ទើរអញ្ចោះដូច្នោះហើយខ្ញុំហៅឡានមិនថាឲ្យមិត្តភក្តិឲ្យបងប្អូនគាត់ឲ្យជួយរក verify ភិនភាកសាច់ឈាមអីឲ្យទេគឺមែនការប្រុងប្រយ័ត្នការមើលហ្នឹងគឺថ្មីដងនេះគឺគុណនឹង3គុណនឹង4នៃទៀតនោះបងប្អូនអញ្ចឹងមែនខ្ញុំស្រឡាច់រហូតដល់5គ្រឿងហើយបាន verify យក3ហើយបានស្រឡាច់ឲ្យគាត់ជួយមើលបន្ថែមអីទេបងប្អូនអញ្ចឹងណាបាទនេះខ្ញុំប្រាប់តិចនិចនឹងតាក់តិចឡានផ្សេងផ្សេងគ្នាការមើលគ្រប់សេរីទាំងអស់ដែលលក់នៅស្រុកខ្មែរបែបបត់បែបផែនលក្ខណៈភិនភាកពិសេសហើយនឹងមិនពិសេសយកចិត្តទុកដាក់ឡាននីមួយៗមានចំណុចខុសគ្នាយើងយកចិត្តទុកដាក់ហើយទៅលើម៉ាស៊ីនប្រអប់លេខលក្ខណៈសាច់ដែកបុកកាត់តទឹកថ្នាំអីអីប្រមាណភាគរយតែអ្វីដែលយើងត្រូវយកចិត្តទុកដាក់ទៅលើនឹងទៀតគឺផ្ទៀងផ្ទាត់លេខកូដលេខកូដពណ៌ខាងក្នុងពណ៌ខាងក្រៅលេខកូដដែលបដោតទៅលើ option របស់វាថាតើ option របស់វាមកពីសុខក្រៅមានអីខ្លះ
គេឡើងនៅស្រុកខ្មែរឬក៏យ៉ាងម៉េចពណ៌ខាងក្នុងពណ៌អីខាងក្រៅពណ៌អីគេឡើងនៅស្រុកខ្មែរយ៉ាងម៉េចយើងត្រូវផ្ទៀងផ្ទាត់តាមបែបបច្ចេកវិទ្យាតាមបែប technical មួយទៀតហើយបាន verify ថាយកឬក៏មិនយកដើម្បីឲ្យគាត់ត្រជាក់ចិត្តយកទៅប្រើប្រាស់ទៅថ្ងៃក្រោយទៅវាងាយស្រួលលក់ងាយស្រួលដោះដូរផងដែរបងប្អូនអញ្ចឹងណាបាទហើយឡានថ្លៃថ្លៃអ៊ីចេះទៀតគឺទាមទារមានការប្រុងប្រយ័ត្នហើយការយល់ដឹងឲ្យកាន់តែច្រើនផងដែរមិនថាបាឡែន Highlander ឆ្លាម NX200T NX300RX អីផ្សេងផ្សេងទេលក្ខណៈប្រយ័ត្នហើយនឹងការយកចិត្តទុកដាក់ទៅលើ spec មិនថាឡាន Rover Range Rover Porsche អីផ្សេងផ្សេងទេគឺខុសខុសគ្នាទាំងអស់មិនថាឡាន Ford ឡានមកទឹកខ្លាញ់គោនៅស្រុកខ្មែរដែរបងប្អូនហើយបើមកទឹកខ្លាញ់គោនៅស្រុកខ្មែរការយកចិត្តទុកដាក់ការប្រយ័ត្នការមើលគឺកាន់តែប្រុងប្រយ័ត្នជាងមកទឹកមកពីអាមេរិកទៀតព្រោះមិនដឹងថាជិះនៅស្រុកខ្មែរកំហុសបច្ចេកទេសមកពីក្រុមហ៊ុនគាត់ជិះបុកជិះប៉ះបាញ់មកផ្ទាំងពីផ្ទាំងឬក៏ឡានហ្នឹងយ៉ាងម៉េចយ៉ាងម៉ាយទេអញ្ចឹងគឺយើងគួរតែប្រុងប្រយ័ត្នអានេះក៏វាគ្រាន់តែជា information មួយទេហើយអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃចូលមកទស្សនាហើយសម្រាប់បងប្អូនមានសំណួរផ្សេងផ្សេងសាកសួរខ្ញុំបានតាមរយៈ page អ្នកលក់ IT ត្រូវការ check ប្រវត្តិឡានតំណង check បានតាមរយៈ page IT auto check អរគុណសម្រាប់ការទស្សនា bye bye